Tarigua គឺជាម្សៅលាបខ្លួនទីរក់និងកូម៉ានៅទូទាំង25ខេត្តក្រុងអនុវត្តជាបន្ទាន់ចំពោះវិធានការឃាត់ខ្លួនតែម្ដងឬក៏រឹបអូសនៅឧបករណ៍ដែលធ្វើតេស្តរកជំងឺ COVID-19 បាទដោយសារតែមានការប្រកាសលក់ឬក៏ផ្សព្វផ្សាយស្ដីអំពីឧបករណ៍ធ្វើតេស្តរកជំងឺ COVID-19 ជាហូរជាហែទើបនាយឧត្តមសេនីយ៍នេតសឿនបានប្រកាសចេញវិធានការក្តៅដោយសនុំពរទៅឲ្យស្នងការរាជធានីខេត្តទាំង25អនុវត្តជាបន្ទាន់តែម្ដងឃុំខ្លួនមនុស្សណាឬក៏នរណាដែលបានផ្សព្វផ្សាយលក់នៅឧបករណ៍ធ្វើតេស្ត COVID-19 ហើយដកហូតនៅសម្ភារៈទាំងនោះជាបន្ទាន់និងធ្វើសេចក្តីរាយការណ៍មកខាងលើគឺយើងត្រូវតែចាត់ការឲ្យបានទាន់ពេលវេលាដោយសហការជាមួយនឹងព្រះរាជអាជ្ញាសហការជាមួយនឹងកម្លាំងពាក់ព័ន្ធនៅតាមគោលដៅខេត្តនីមួយៗហើយក្រសួងសុខាភិបាលក៏បានចេញនូវសេចក្តីអំពាវនាវដល់ប្រជាពលរដ្ឋមិនត្រូវប្រើប្រាស់ឧបករណ៍ធ្វើតេស្តរហ័សរកមេរោគ COVID-19 ដោយខ្លួនឯងនោះទេលុះត្រាតែមានអ្នកជំនាញផ្នែកសុខាភិបាលទើបជាអ្នកទូតពិនិត្យបានហើយនៅក្នុងសេចក្តីប្រកាសដដែលក្រសួងសុខាភិបាលបានបញ្ជាក់ថាបច្ចុប្បន្ននេះការផលិតឧបករណ៍ធ្វើតេស្តយ៉ាងរហ័សគឺមានច្រើនមែនទែនដែលចេញលក់ជាហូរជាហែនៅលើទីផ្សារហើយមិនទាន់មានឧបករណ៍ធ្វើតេស្តរហ័សរោគមេរោគ COVID-19 ប្រភេទណាមួយដែលមានការបញ្ជាក់ទទួលស្គាល់ពីអង្គការសុខភាពពិភពលោកថាមានភាពត្រឹមត្រូវនឹងមានប្រសិទ្ធភាពនៅឡើយទេក្រសួងបន្ថែមថាប្រសិទ្ធភាពនៃការធ្វើតេស្តរហ័សបែបនេះគឺទាបណាស់ហើយក៏មានការចេញលទ្ធផលមកមិនច្បាស់លាស់ដែរដូចជាអ្នកដែលមិនមានមេរោគបែរទៅជាបង្ហាញលទ្ធផលថាជាវិជ្ជមានកូវីដរីឯអ្នកដែលមានមេរោគវិជ្ជមានកូវីដបែរទៅជាលទ្ធផលអវិជ្ជមានទៅវិញហើយក្រសួងបញ្ជាក់ផងដែរថាមានតែវិទ្យាស្ថានជាតិស្រាវជ្រាវសាធារណៈឬវិទ្យាស្ថានប៉ាសទ័រកម្ពុជាដែលកំពុងតែប្រតិបត្តិតាមបច្ចេកទេសនិងគោលការណ៍ប្រតិបត្តិស្តង់ដាររបស់អង្គការសុខភាពពិភពលោកតែប៉ុណ្ណោះដែលមានការចេញនូវលទ្ធផលនិងពិនិត្យទទួលស្គាល់ត្រឹមត្រូវក្រសួងសុខាភិបាលក៏បានប្រមានផងដែរថាជនណាដែលបានប្រើឧបករណ៍សម្រាប់ធ្វើតេស្តរហ័សរកមេរោគ COVID-19 ផ្សព្វផ្សាយជាសាធារណៈគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលនិងត្រូវតែផ្ដន់ទាទោសទៅតាមច្បាប់ជាធរមានបាទដូច្នេះសូមឲ្យអស់លោកលោកស្រីប្រិមិត្តបាទមេត្តាជ្រាបជាព័ត៌មានផងគឺមិនអាចទេឧបករណ៍ធ្វើតេស្តរហ័សបាទរោគ COVID-19 នេះយើងមិនអាចចេះតែទៅទិញតាម pharmacy ទៅទិញតាមអនឡាញបាទទិញតាមតូបតាមទីផ្សារអីណាហើយយកមកធ្វើតេស្តខ្លួនឯងពិនិត្យខ្លួនឯងបានទេវាមិនមានប្រសិទ្ធភាពទេបាទសូមឲ្យបងប្អូនយើងប្រយ័ត្នប្រយែងហើយការទៅពិនិត្យស្វែងរកបើមានអាការៈសង្ស័យណាមួយបាទវិទ្យាស្ថានជាតិប៉ាសទ័ររបស់យើងដែលនៅចិត្តកាឡាម៉ែតឬក៏មណ្ឌលសុខភាពមូលដ្ឋានឬក៏មន្ទីរពេទ្យបង្អែកដែលចិត្តខ្លួនអ្នកបំផុតនោះគេអត់យកសេវាទេគេអត់យកថ្លៃទេទៅពិនិត្យទៅគេអត់យកលុយណារហូតដល់មិនថាឡើយពិនិត្យសូម្បីតែព្យាបាលក៏គេមិនយកលុយអស់លោកមករៀលផងហ្នឹងបាទបាទរហូតដល់មានជនជាតិមើលដូចពីមុនថ្ងៃមុននោះឥណ្ឌូនេស៊ីបាទ2អ្នកនោះចេញពីថៃមកព្យាបាលនៅស្រុកខ្មែរដោយគិតថាស្រុកយើងនោះគឺល្អព្យាបាលយកចិត្តទុកដាក់ហើយអត់គិតលុយទៀតបាទអញ្ចឹងការលក់ឧបករណ៍ទាំងអស់នេះគឺខុសច្បាប់ហើយជនណាដែលប្រកបប្រកាសឃោសនាលក់តាំងពីអនឡាញក្តីលក់ផ្ទាល់នៅតាមតូបតាមទីមអីនេះគឺអត់បានទេលោកលោកស្រីគឺអាចប្រឈមនឹងការចាប់ឃាត់ខ្លួនឬក៏ទទួលទោសទៅតាមច្បាប់ជាធរមានហើយអាជ្ញាធរឥឡូវនេះគឺថាគ្រប់កន្លែងទាំងអស់ព្រមទាំងមន្ត្រីសុខាភិបាលគឺដើរត្រួតពិនិត្យមើលបាទប្រសិនបើមានការលក់នៅឧបករណ៍ពិនិត្យរហ័សនៅជំងឺ COVID-19 នេះគឺត្រូវតែចាប់ខ្លួនឃុំខ្លួនឃាត់ខ្លួនហើយនឹងរឹបអស់